បានបានជាអីស្គាល់តែយសម្បត្តិ
ភ័យនិងពៀតមៃសេសោកាណាតោចំបាតោវាសេចក្តីសោកចំបាយដីសេចក្តីនិងមកតោចំបាយដីអនេកាអន្តរាយាវិអន្តរាយាឡាយកតាដីវិញ្ញាណសំលិយតេយតាសោមអាយវិញ្ញាណបានតេមកឯញ្ញាណៃអនុវាពៀមបតិអនុវាពៀអនុតែទួងតែយាតែសាតាភាចាសំខាន់ដល់យ៉ាងសួរតែតែចុះចិត្តល្អតែសេចក្តីសំតែអំឡែងតែសេរីណាយកបានណាចបាញ់សេរីតែណាយកតែបွားសំផលកាយតែគោកទាំងវត្តិលិយសមាគោកសម្បត្តិតែសេចក្តីចម្រើនតែញាណយល់តែសត្វវាសាចាអាយុចាYeah.